ិមិត្តក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជារបស់យើងទីបំផុតទៅធ្វើបានជោគជ័យហើយនៅក្នុងជុំទី1នៃវគ្គជម្រើស FIFA World Cup 2022ដល់ជើងទី2នៅទីក្រុងដូហាប្រទេសកាតាកាលពីយប់ថ្ងៃទី11ខែមិថុនាយើងបានបន្តយកឈ្នះក្រុមប៉ាគីស្ថាន2-1ទៀតដែលបានមកពីគ្រាប់បាល់របស់កីឡាករសេតរ៉ូស៊ីបរបស់ក្លឹបបង្កេតហើយទទួលបានបាល់បញ្ជូនពីកៅសុខភេងនិងមួយគ្រាប់ទៀតកីឡាកររឹងប៊ុនហៀងរបស់ក្លឹបបាល់ទាត់ក្រសួងការពារជាតិបន្ទាប់ពីប៉ាគីស្ថានបាននាំមុខមួយគ្រាប់មុនតាមរយៈបាល់ពីនៃទៅ1ម៉ែត្រលទ្ធផលជើងទី2 2-1យប់មិញនេះធ្វើឲ្យក្រុមបាល់ទាត់កម្ពុជារបស់យើងឈ្នះទាំង2ជើងសរុបគ្រាប់បាល់គឺ4-1បាទពីព្រោះថាការពីជើងទី1នៅភ្នំពេញកម្ពុជាយើងបានយកឈ្នះ2-0តាមរយៈគ្រាប់បាល់របស់សៀងចន្ទធានិងគួយសុគមភ័ក្រជម្រើស11អ្នកដំបូងនៅក្នុងការប្រកួតជើងទី2នេះគឺដូចគ្នាទាំងស្រុងទៅនឹងជើងទី1ដែរបាទណាបាទហើយការផ្លាស់ប្ដូរកីឡាករហ្នឹងក៏មិនខុសគ្នាប្រហែលដែរបាទការពីជើងទី1ចុងវគ្គទី2ហ្នឹងដូរ៉ូស៊ីបចេញហើយដាក់សៀងចន្ទធាចូលមានគ្រាប់មានអីយ៉ាងនេះប៉ុន្តែលើកនេះរ៉ូស៊ីបមុននឹងត្រូវបានប្ដូរចេញហើយដាក់ចំនួនដល់សៀងចន្ទធាហ្នឹងរកបានមួយគ្រាប់បាទរកបានមួយគ្រាប់ហើយនឹងការផ្លាស់ប្ដូរកីឡាករមួយចំនួនទៀតដែលពាក់ព័ន្ធទៅនឹងជ័យជំនះរបស់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជារបស់យើងនេះទទួលបានប្រាក់រង្វាន់លើកទឹកចិត្តពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសរុបគឺ37,000ដុល្លារអាមេរិក37,000ដុល្លារអាមេរិកសម្រាប់ជ័យជំនះម្ដងនេះហើយយើងស្ដាប់ទៅដូចជាច្រើនប៉ុន្តែដោយសារតែកីឡាបាល់ទាត់លេងជាធីមជាក្រុមបាទជាក្រុមអញ្ចឹងគាត់ថាជាកីឡាករជាង20នាក់ទៅហើយបាទកីឡាករជាង20នាក់ទៅហើយហើយនៅក្រុមការងារបាទក្រុមគ្រូវឹកក្រុមពេទ្យក្រុមកាត់តវីដេអូអីផ្សេងផ្សេងទៀតច្រើនបាទអញ្ចឹងមកប្រកួត37,000ដុល្លារហ្នឹងគឺស្រាប់ទៅម្នាក់1000បាទប៉ុន្តែក៏គោមិនតិចដែរបាទគ្រាន់ថាគេលោថាអូក្រុមកីឡាខ្លះមានអារម្មណ៍ថារឿងអន់សុពន្ធចិត្តអីថាអូបានឆ្នាំម្ដងបាន1000 2000បាល់ទាត់បានច្រើនប៉ុន្តែកុំភ្លេចថាបាល់ទាត់គេលេងជាក្រុមអញ្ចឹងយកទៅចែកគ្នាម្នាក់បន្តិចម្នាក់បន្តិចទេបាទមិនជាដុំកពួននិយាយទៅសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធានដឹកនឹងនិយាយពីវិស័យកីឡានឹងស្រឡាញ់គ្រប់តែវិស័យកីឡានឹងហើយបើនិយាយពីបដាលឯវិញក៏ទទួលបានការឧបត្ថម្ភពីសម្ដេចទាំងពីរច្រើនដែរនេះពេលកន្លងមកណាបាទហើយពិសេសបាល់ទាត់របស់យើងក៏មិនមែនចេះតែបានដែរតើតើពួកគេធ្វើបានល្អដែរពីព្រោះជ័យជំនះម្ដងនេះគឺជាការលើកមុខមាត់លើកកិត្តិយសជាតិកម្ពុជាយើងលើឆាកអន្តរជាតិខ្លាំងមែនទែនហើយដោយការប្រកួតនេះអញ្ចឹងជាការប្រកួតជម្រើស World Cup បាទអញ្ចឹងបើទោះបីជាចង់ឬក៏មិនចង់ប្រទេសនានានៅជុំវិញពិភពលោកនឹងឃើញអូមានកម្ពុជាដែរប្រកួតជម្រើស World Cup អញ្ចឹងទៅឈ្នះអញ្ចឹងមុខមាត់របស់ជាតិយើងទាំងមូលដែរបាទហើយពាក់ព័ន្ធទៅនឹងក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជារបស់យើងបន្តពីឈ្នះហ្នឹងធ្វើដំណើរមកដល់ភ្នំពេញវិញរុស្ស៊ីហ្នឹងបាទរុស្ស៊ីមុននឹងទីហ្នឹងបាទហើយមានការទៅស្វាគមន៍យ៉ាងកក់ក្ដៅផ្ទាល់ពីសំណាក់អាដាមនីអាដាមសណៃសៅសខាដែលជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាទៅទទួលផ្ទាល់នៅព្រលានយន្តហោះអន្តរជាតិភ្នំពេញយើងតែម្ដងបាទដើម្បីជាការលើកទឹកចិត្តបន្ថែមទៀតដល់កីឡាករបាល់ទាត់ក្រុមជម្រើសជាតិកម្ពុជាក៏ដូចជាក្រុមការងារទាំងអស់ដែលបានប្រឹងប្រែងអស់ពីកាយពីចិត្តដើម្បីយកកិត្តិយសជូនជាតិតាមរយៈការយកឈ្នះប៉ាគីស្ថានទាំងពីរជើងនៅក្នុងវគ្គជម្រើសជើងទីជុំទី1នៃព្រឹត្តិការណ៍ FIFA World Cup 2022អញ្ចឹងកម្ពុជាយើងឡើងទៅជុំទី2ហើយជុំទី2ហ្នឹងក៏មិនមែនត្រឹមតែជម្រើសសម្រាប់ FIFA World Cup 2022ទេសម្រាប់ទាំងការជម្រើសជើងឯកទ្វីបអាស៊ី AFC Asian Cup 2023ទៀតបាទបាទអញ្ចឹងការចាប់ពូលសម្រាប់ប
ប្រកួតជុំទី2នឹងធ្វើឡើងនៅថ្ងៃទី17ខែកក្កដាខែក្រោយនេះមួយខែទៀតណាលោកខណាមួយខែ5 6ថ្ងៃទៀតបាទអញ្ចឹងយើងនឹងរងញាប់អត់មើលថាយើងនឹងប៉ះក្រុមណាជាបន្តទៀតបាទនៅក្នុងជុំទី2ប៉ុន្តែជុំទី2គឺលេងជាលក្ខណៈចាប់ពូលវល់ជុំណាបាទមិនមែនប្រកួតមកប្រកួតពីរជើងអីចឹងទេបាទបើជនយើងងាកមកកាន់តារាជើងឆ្វេងច័ន្ទវឌ្ឍនាការវិញក្រុមបឹងកេតដែលជាក្រុមមានជាប្រិយភាពធ្លាប់ឈ្នះជើងឯកកម្ពុជាយើង3សម័យបានបង្ហាញជាផ្លូវការនៅលើ website និងទំព័រ Facebook ផ្លូវការរបស់ខ្លួនហើយថាច័ន្ទវឌ្ឍនានៅទីបំផុតបានវិលត្រឡប់មកបឹងកេតសាជាថ្មីដោយចុះកុងត្រារហូតដល់3ឆ្នាំឯណោះបន្ទាប់ពីបានចំណាយពេលកន្លះរដូវកាលនៅ PKNS ដែលជាសមាជិកនៃលីគកំពូលម៉ាឡេស៊ីហើយនេះគឺជាការវិលត្រឡប់មកជាលើកទី3ហើយដូចយើងគិតទៅធ្លាប់ទៅ Fujida របស់ជប៉ុនហ្នឹងកាលពី2017ធ្លាប់ទៅលេងនៅ Pahang FA កាលពី2018ហើយនឹងPKNS សម្រាប់2019នេះបាទហើយនៅក្នុងអត្ថបទរបស់ក្លឹបបង្កេតហ្នឹងក៏បានបញ្ជាក់ថាវឌ្ឍនាការមុននឹងមកចូលរួមបង្កេតនេះបានបដិសេធសំណើរបស់ក្លឹបតារេងកានុបាទដែលជាសមាជិកនៃលីគកំពូលម៉ាឡេស៊ីជាមួយនឹងប៉ាហាងជាមួយនឹង PKNS ដែរអញ្ចឹងមានន័យថាកន្លងមកនេះមានព័ត៌មានពាក់ព័ន្ធទៅនឹងបំណងរបស់ក្លឹបតារេងកានុហ្នឹងចង់ផ្លាស់ប្ដូរកូតាកីឡាករអាស៊ានរបស់ពួកគេដែលបច្ចុប្បន្នហ្នឹងមានឈេរីចន្ទាបេរបស់កម្ពុជាយើងហ្នឹងបាទតែក៏ឃើញមានសារព័ត៌មាននៅម៉ាឡេស៊ីបានចុះផ្សាយដែរថាក្លឹបតារេងកានូនឹងបានព្យាយាមរកកីឡាករកូតាអាស៊ានថ្មីមកចំនួនឈ្រីដោយដំបូងតាក់ទងកីឡាករថៃទេប៉ុន្តែអត់បានសម្រេចទេណាក្លឹបរបស់កីឡាករម្នាក់នឹងអត់អនុញ្ញាតឲ្យគេចេញបន្ទាប់មកក៏ឮដំណឹងថាវឌ្ឍនាការចែកផ្លូវជាមួយនឹង PKNS បាទដូច្នេះតារេងកានូក៏បានតាក់ទងវឌ្ឍនាការដែរប៉ុន្តែវឌ្ឍនាការសម្រេចចិត្តមិនទៅតារេងកានូទេក៏ដូចជាការសម្រេចចិត្តត្រឡប់មកផ្ទះវិញដោយចូលរួមជាមួយនឹងក្លឹបបង្កេតហើយចូលលោកនេះមើលទៅគឺរយៈពេលវែងចូល3ឆ្នាំតែម្ដងបាទ3ឆ្នាំហើយក៏ជារឿងល្អដែរពីព្រោះធីរីក៏បានបន្តនៅក្លឹបចារៀងកនុជាបន្តទៀតដោយមិនបាច់ចាំបាច់ផ្លាស់ប្ដូរសមាជិកកីឡាករទេទីផ្សារដោះដូរកីឡាករនៅម៉ាឡេស៊ីត្រូវបានបិទហើយបាទហើយពាក់ព័ន្ធទៅនឹងច័ន្ទវឌ្ឍនាការនេះដែរជាការពិតនៅទីណាក៏ដោយសូម្បីតែខ្ញុំហើយនឹងលោកផាណានេះក៏មានអ្នករិះគន់មិនទេមិនអញ្ចឹងជាសំបីតាព្រះនៅមានមៀផ្សាញ់មិនអញ្ចឹងនៅណាក៏ដោយតែងតែមានអ្នកសរសើរតែងតែមានអ្នករិះគន់គឺមិនអត់ទេតែសំខាន់បើសិនជារិះគន់ក្នុងន័យស្ថាបនាក្នុងបំងឲ្យបុគ្គលនឹងរីចម្រើនអត់អីទេគឺជាទូទៅគេទទួលយកមិនអញ្ចឹងលោកផាណាបាទជាជាងការរិះគន់ក្នុងន័យបន្ទោសប្រអបទាបថោកណាអញ្ចឹងដូចពាក់ព័ន្ធទៅនឹងករណីកីឡាករច័ន្ទវឌ្ឍនាការនេះអញ្ចឹងមានអ្នកខ្លះទៅគាត់លក្ខណៈថាប្រអប់វឌ្ឍនាការថាមុខមិនជ្រៅទៅមិនឆ្ងាយមិនចេះប្រឹងប្រែងទៅហើយមកវិញទៅហើយមកវិញអីចឹងណាបាទបាទប៉ុន្តែតាមពិតទៅវឌ្ឍនាការប្រឹងណាបាទវឌ្ឍនាការប្រឹងទៅក្លឹបនៅក្រៅប្រទេសម្ដងទៅជប៉ុនទៅម៉ាឡេស៊ីហ្នឹងគឺវឌ្ឍនាការប្រឹងមែនទែនបើសិនមិនប្រឹងហ្នឹងមិននៅបានមកជុំអញ្ចឹងទេបើសិនជាមិនប្រឹងគេដេញនិយាយឲ្យគ្រក់ស្ដាប់គេដេញក្បាលចោលតាំងពីយូរហើយបាទប៉ុន្តែប្រឹងហើយគ្នាប្រឹងឲ្យបានលេខជំរឿនដំបងញឹកញាប់មែនតើណាបើនៅប៉ាហាងថាមិនសូវបានញឹកញាប់ប្រមាណបានតែប្រមាណប្រគត់ដំបងដើមរដូវកាលក្រោយមកដូរចូលដូរអីចឹងណាប៉ុន្តែទៅ PKNS នេះរៀងប្រសើរជាងការនៅប៉ាហាងមួយកម្រិតទៅទៀតដោយជាប់ជំរឿនដល់មួយអ្នកដំបងសឹងតែគ្រប់ប្រគត់បាទទើបតែប្រមាណប្រគត់ចុងក្រោយបងអស់មុនចាក់ចេញហ្នឹងទេដែលវឌ្ឍនាការមិនសូវបានលេងអីចឹងណាប៉ុន្តែក៏ដំបងមកនេះបានលេងជំរឿនដល់មួយអ្នកដំបងហើយបានអាស៊ីបានសុទ្ធចូលបានអីខ្លះៗដែរបាទហើយបាល់សេតភីអីមួយចំនួនហ្នឹងក៏គ្រូមកផ្ដល់ទំនុកចិត្តដល់ច័ន្ទវឌ្ឍនាការដែរប៉ុន្តែអ្វីដែលជាការពិតមួយហ្នឹងគឺថា
សមត្ថភាពរបស់វឌ្ឍនាការយើងមើលទៅនៅក្នុងលីកកំពូលម៉ាឡេស៊ីព្រោះលីកកំពូលម៉ាឡេស៊ីមិនមែនលីកអនទេណាលីកគេលេងពាន AFC Champions League លីកកំពូលម៉ាឡេស៊ីបាទអញ្ចឹងមានន័យថាគេមានកីឡាករល្អៗគេច្រើនណាបាទហើយបើយើងនិយាយពីកីឡាករក្នុងស្រុករបស់ម៉ាឡេស៊ីយើងគិតមើលម៉ាឡេស៊ីជាកីឡាករជាក្រុមជំនឿជាតិលំដាប់កំពូលអាស៊ានដែរហ្នឹងធ្លាប់ឈ្នះជើងឯកអាស៊ីអាគ្នេយ៍បាទធ្លាប់ឈ្នះមេដាយមាស៊ីហ្គេមអីចឹងទៅឡើងដល់វគ្គពាក់កណ្ដាលដៃប្រកស៊ីហ្គេមអីចឹងទៅអញ្ចឹងមានថាបាល់ទាត់គេខ្លាំងគេសម្បូរកីឡាករបាល់ទាត់ក្នុងស្រុកគេល្អៗដល់ពេលយើងនេះយើងទៅពិតមែនហើយយើងឃើញថាកីឡាករវឌ្ឍនាការទៅលេងនៅទីនោះទៅសមត្ថភាពរបស់គាត់គឺអាចនិយាយបានថាបំដំតសងប្រហាក់ប្រហែលជាមួយនឹងកីឡាករក្នុងស្រុកអញ្ចឹងมันខុសពីករណីមុនទេកាលពីរដូវកាល2018នៅជាមួយប៉ាហាងហ្នឹងគឺគ្រូបង្វឹកសម្រាប់ចិត្តផ្លាស់ប្ដូរដោយសារតែគេចង់បានកីឡាករកូតាអាស៊ានថ្មីមួយទៀតដែលសមត្ថភាពលឿននឹងទៀតអីចឹងណាអញ្ចឹងបើសិនជាយើងបន្តប្រាប់វឌ្ឍនាការលក្ខណៈថាជន់ឆ្លីឬមួយក៏ឌឺដងណាគឺมันខុសពីឌឺដងខ្លួនឯងឌៀមដាមជាសះខ្លួនឯងហេតុអីมันខ្ញុំនិយាយអញ្ចឹងពីព្រោះថាបច្ចុប្បន្ននេះនិយាយអំពីខ្សែប្រយុទ្ធគឺថានរណាល្បីជាងវឌ្ឍនាការហើយនរណាដែលក្លឹបបតេស្គាល់ច្រើនដូចវឌ្ឍនាការបាទអញ្ចឹងគឺវឌ្ឍនាការនាំមុខគេដដែលនឹងនៅក្នុងចំណោមនៅក្នុងជួរកីឡាករខ្សែប្រយុទ្ធនៅស្រុកខ្មែរយើងណាអញ្ចឹងបើល្អអស់ត្រឹមគាត់ហើយទៅលេងនៅស្រុកគេពិបាកផងចូលតំមមកយើងដែលអ្នកខ្លះគាត់ជាអ្នករិះគន់ហ្នឹងមិនរត់ទៅចប់ហើយបាទអញ្ចឹងបើសិនជាយើងរិះគន់គាត់គឺស្មើនឹងយើងរិះគន់ខ្លួនឯងពីព្រោះថាដូចវឌ្ឍនាការគាត់ទៅម៉ាឡេអញ្ចឹងគាត់ព្យាយាមអស់ពីសមត្ថភាពហើយសមត្ថភាពគាត់មានតែប៉ុណ្ណឹងទៅមិនខ្មិចបាទមិនគាត់មិនប្រឹងទេបើថាគាត់ទៅដើរលេងអត់ហាត់អត់អីហើយធ្លាក់អាហ្នឹងយើងសមនឹងបន្ទោសគាត់មែនប៉ុន្តែនេះគាត់ទៅគាត់ព្យាយាមប្រឹងប្រែងហើយគាត់ព្យាយាមប្រឹងប្រែងប៉ុន្តែថ្មិចបើទេពកោសលពីធម្មជាតិរបស់យើងយើងព្យាយាមប្រឹងប្រែងហើយយើងនៅយើងបានរីកចម្រើនដែរប៉ុន្តែវាមិនខ្លាំងក្លាលេចធ្លោពេកទេណាដល់អញ្ចឹងក៏ក្លឹបគេសម្រេចបញ្ចប់កិច្ចសន្យាអីចឹងទៅគឺបើសិនជាយើងយល់យើងអាចលើកជាហេតុផលលក្ខណៈថារិះគន់ក្នុងនៃស្ថាបនាឬមួយក៏លើកទឹកចិត្តថាអូខេប្រឹងប្រែងបន្តទៀតអីអញ្ចឹងទៅនៅមានឱកាសលេងនៅលីកផ្សេងៗទៀតនៅក្នុងតំបន់អាស៊ីគ្នាយើងអីអញ្ចឹងណានិយាយបែបនេះមិនមែនបានន័យថាខ្ញុំនឹងជាប់សាច់ញាតិមួយវឌ្ឍនាការអីនិយាយកាន់ជាងវឌ្ឍនាការគាត់ថាខ្ញុំចូលចិត្តនិយាយអ្វីមួយដែលវាសមហេតុផលហើយយើងគិតថាវាគ្រប់ជ្រុងជ្រោយណាយើងមើលតែម្ខាងយើងមើលឲ្យទលំទលីជាងនេះបាទបាទត្រូវហើយបើថាលោកមហាខ្ញុំបានធ្វើការជាអ្នកមែនទែនជាអ្នកសារព័ត៌មានគឺជាអ្នកនាំសារអញ្ចឹងទោះបីជាជ្រុងមួយរឿងអវិជ្ជមានក៏យើងលើកមកនិយាយអ្វីដែលវិជ្ជមានក៏យើងមកបង្ហាញខ្លឹងគ្នាមិនមែនថាយើងយកមកម្ខាងម្ខាងអញ្ចឹងវារឿងបាត់ម្ខាងទៀតក៏យើងមិនមែនជាអ្នកសារព័ត៌មានដែរមែនទែនអ្នកសារព័ត៌មានទូនីតិសំខាន់ផុតគឺជាអ្នកនាំសារមកប្រាប់អ្វីដែលជាការពិតគឺយើងផ្ដល់ឲ្យអញ្ចឹងទៅហើយដោយដែលលោកមហាលើកឡើងអញ្ចឹងយើងរិះគន់ទៅមិនមែនថារឿងអ្វីក៏យើងអាចត្រូវចាំបាច់មានការរិះគន់ដែរក៏ប៉ុន្តែការរិះគន់ក៏ទៀមទានៅគំនិតដែលថាយើងកែលម្អណានឹងមិនជាការរិះគន់ដែលមានតម្លៃបើសិនជាយើងរិះគន់គ្រាន់តែចង់ឲ្យអ្នកដទៃឈឺចាប់ខ្ញុំសម្រាប់ខ្ញុំណាវាមិនមែនជាការរិះគន់ដែលយើងចូលរួមឲ្យរីកចម្រើនទេបាទអរគុណ